កំពុងតែដើរលក់សាប៊ូក៏ត្រូវរត់មកថតជំនួសតួដែលគេមិនមកថត promote ឲ្យកាលនោះក្រុមហ៊ុនយើងត្រូវចូលរួមការតាំងពិព័រណ៍មួយ ហើយខាងពិព័រណ៍តម្រូវឲ្យយើងមានអឺផ្ទាំងផ្សព្វផ្សាយផលិតផល ដូចជា banner ដូចជា iStand ជាដើមហើយខ្ញុំក៏បាននិយាយជាមួយតួម្នាក់ឲ្យមកជួយថត promote ផលិតផល តែដល់ពេលថតគេក៏អត់មក ក្រុមការងារក៏ call ប្រាប់ខ្ញុំហើយខ្ញុំក៏ត្រឡប់ពីផ្សារមកមើលដោយសារយើងត្រូវការប្រើរូបភាពនោះប្រញាប់ខ្ញុំក៏សម្រេចចិត្តថតដោយខ្លួនឯងប៉ុន្តែរូបនោះកាត់តម្រូវរាងអឺតួអញ្ចឹងហើយពេលដែលខ្ញុំស្លៀកខ្ញុំត្រូវចងក្របួចខាងខ្នងដើម្បីឲ្យមើលពីផ្នែកខាងមុខឃើញល្មមខ្លួនខ្ញុំសរុបសេចក្តីមកដោយសារក្តីស្រឡាញ់ដ៏ជ្រាលជ្រៅចំពោះអាជីវកម្មមួយនេះខ្ញុំអាចធ្វើបានគ្រប់យ៉ាងដើម្បីដោះស្រាយបញ្ហាចំពោះមុខ ហើយក៏ដើម្បីឲ្យអាជីវកម្មមួយនេះទៅមុខដោយរលូនបន្ត។